Bàសួស្តីបងប្អូនអរគ្នាឥឡូវយើងចូលមកលំហាត់បន្ទាប់ទៀតដែលយើងនឹងនិយាយទៅលើមេរៀន alsin ម្ដងណាសារហ្នឹងណាអូខេអញ្ចឹងនៅក្នុងវីដេអូនេះយើងនិយាយពី alsin ដែលសារតែមេរៀនមុនយើងបាននិយាយពីកានជាមួយនឹង alsan ហើយមិនចឹងដែរអូខេអញ្ចឹងគ្រូសូមរំលឹកបន្តិចតកតងជាមួយនឹងកានគឺ CN រូបមន្តទូទៅរបស់វាណាហាស់ 2n បូក2អញ្ចឹងអាហ្នឹងគឺជា alkan បន្តមកទៀតយើងបានរៀនទៅលើ alsan ដែរគឺ CN ហាស់ 2n អញ្ចឹងអាហ្នឹងគឺជា alsan បន្តមកទៀតយើងនឹងនិយាយទៅលើ alsin ម្ដងគឺយើងមានរូបមន្តទូទៅ CN ហាស់ 2n ដក2អានេះគឺជា alsin ណា alsin អញ្ចឹងនៅក្នុង alsin នេះគឺយើងនឹងឲ្យតម្លៃ n ហ្នឹងគឺធំជាងឬក៏ស្មើn របស់យើងណា n របស់យើងគឺធំជាងឬក៏ស្មើជាមួយនឹង2ដែល n ស្មើជាមួយនឹង2ហ្នឹងគឺជាដែល n ហ្នឹងគឺជាចំនួនគត់វិជ្ជមានតើណាវិជ្ជមានអូខេហើយឧទាហរណ៍ថាបើសិនជាចៃដន្យដែលគ្រូឲ្យ n ស្មើជាមួយនឹង2អញ្ចឹងយើងអាចសរសេរបានថា C2 ហាស់យើងយក2ហ្នឹងមកជំនួសចូលដល់ណាមកជំនួសចូលអញ្ចឹងយើងបានបែបនេះណាយើងបានបើសិនជា n ស្មើ2អញ្ចឹងយើងយកជំនួសចូលមកយើងបាន2ហាស់2គុណជាមួយនឹង n របស់យើង2ដក2អញ្ចឹងស្មើ C2 ហាស់4ដក2អូខេអញ្ចឹងវាស្មើជាមួយនឹង C2 ហាស់2តើណាអូខេអញ្ចឹង C2 ហាស់2យើងអាចហៅឈ្មោះវាថាជា A ទីនឬ AC acetylen ឬ acetylen អូខេនេះជាឧទាហរណ៍ណាមួយទៀតបើសិនជាគ្រូឲ្យ n ស្មើ3អញ្ចឹងយើងអាចសរសេរបានថា C3 ហាស់ប៉ុន្មានដែរយើងហាស់4ដល់ណាអញ្ចឹងយើងយកតម្លៃ3ហ្នឹងមកចំនួនចូលកន្លែងនេះគឺ CN ហាស់ 2n ដក2អញ្ចឹងបើសិនជា n ស្មើ3យើងយក3ហ្នឹងចំនួន3ហ្នឹងមកចំនួនចូលកន្លែង n មកកន្លែងណាដែលមាន n យើងចំនួនចូលវាទៅតើណាអូខេតើឥឡូវយើងតមកទៀតនិយាយទៅលើនាមវលីឬក៏ការហៅឈ្មោះរបស់ alsin វិញម្ដងអញ្ចឹង alsin គេថាវាអាចនឹងហៅឈ្មោះដូចជាមួយនឹង alsan ដែរប៉ុន្តែវាត្រូវឆេងឯនបដូរពីឯនទៅជា in ណាអញ្ចឹងបើចំពោះខ្សែត្រង់វិញចំពោះខ្សែត្រង់គឺយើងហៅតាមបុព្វបទបូកជាមួយនឹងទីតាំងសម្ព័ន្ធ3ជាន់បូកជាមួយនឹងមជ្ឈមបទ in ដែល in នេះយើងបដូរវាមកពីឯនតើណាហើយបើសិនជាខ្សែខ្នែងវិញគឺយើងហៅវាទៅតាមទីតាំងខ្នែងបូកជាមួយនឹងឈ្មោះខ្នែងបូកជាមួយនឹងខ្សែមេអញ្ចឹងនៅក្នុងខ្សែមេគឺមានបុព្វបទមានទីតាំងសម្ព័ន្ធ3ជាន់មានជាមួយនឹងមជ្ឈមបទ in តើណាមជ្ឈមបទ in អញ្ចឹងយើងតមកទៀតទៅមើលឧទាហរណ៍អូខេអញ្ចឹងយើងមកមើលឧទាហរណ៍ទាំងអស់គ្នានេះគឺសមាសធាតុមួយដោយក្នុងនេះគ្រូបានដាក់ឈ្មោះហើយអញ្ចឹងបើសិនជាយើងចង់ហៅឈ្មោះដំបូងយើងត្រូវធ្វើម៉េចឧទាហរណ៍ថាគ្រូសេឡើងវិញហាស់យ៉ាវាអត់ស្អាតគ្រូលុបចោលសិនតាលុបចោលសិនហាស់
C ហើយសម្ព័ន្ធ3ជាន់ C CH 2ជាមួយនឹង CH 3អញ្ចឹងដើម្បីហៅឈ្មោះវាបានយើងត្រូវបង់អីគេនេះយើងបង់រកខ្សែមេមិនចឹងដែរក្នុងអាស៊ីននេះគឺយើងលៃយ៉ាងណាក៏ដោយឲ្យខ្សែមេរបស់យើងហ្នឹងវែងជាងគេទៅហើយឲ្យអាសម្ព័ន្ធ3ជាន់ហ្នឹងវាមានលេខតូចតោះណាមានលេខតូចវាមិនខុសពីមេរៀនមុនប្រហែលទេអញ្ចឹងបន្តមកទៀតយើងចាប់ផ្ដើមហៅមកយើងរាប់ថាខ្សែមេរបស់យើងគឺមាន4ដល់បើន័យថាប្រវែងសម្ព័ន្ធរបស់យើងមានកាបូន4អញ្ចឹង4គឺបុយហើយទីតាំងសម្ព័ន្ធ3ជាន់របស់យើងនៅទីតាំងលេខ1អញ្ចឹងយើងហៅវាថាបុយគេនេះយ៉ាងបុយ1 in មិនចឹងហ៎អញ្ចឹងគ្រូបញ្ជាក់ម្ដងទៀតពីអក្សរណាពីអក្សរទៅលេខណាពីអក្សរនេះមកលេខអញ្ចឹងយើងប្រើរជ្ជសញ្ញានេះហើយពីលេខទៅអក្សរក៏ប្រើរជ្ជសញ្ញាដែរលើកលែងតែពីលេខទៅលេខយើងប្រើក្បៀសឧទាហរណ៍បែបនេះហើយពីលេខទៅអក្សររជ្ជសញ្ញាទៀតអូខេតោះអញ្ចឹងយើងមកមើលឧទាហរណ៍មួយទៀតគូដាក់នេះថាឧទាហរណ៍ទី1ចុះអានេះឧទាហរណ៍ទី2អានេះឧទាហរណ៍ទី3អញ្ចឹងឧទាហរណ៍ទី2នេះក៏មិនខុសពីទី1ដែរតែគ្រាន់តែយើងបង់លេខរបស់វាទៅបើន័យថាបង់ទីតាំងសម្ព័ន្ធ3ជាន់ហើយរើសខ្សែមេតំត្រូវមកហើយហៅឈ្មោះទៅគឺប៉ង់2 in ហើយចំណាយខ្សែខ្នែងវិញគឺយើងហៅដំបូងចាប់ផ្ដើមពីទីតាំងខ្នែងអញ្ចឹងទីតាំងខ្នែងនេះទៀតសោតគឺយើងត្រូវស្ដឹងដែរថាយើងត្រូវហៅវាតាមអក្សរក្រមភាសាអង់គ្លេសគឺយើងហៅវាពី A ទៅដល់ Z អូខេ A to Z អញ្ចឹងឧទាហរណ៍កន្លែងនេះជាក់ស្ដែងគឺមាន chlor ហើយមាន methyl អញ្ចឹងនៅក្នុងទីតាំងខ្នែងរបស់យើងគឺមានលេខ3បើន័យថាខ្នែងរបស់យើងវានៅទីតាំងលេខ3ដូចគ្នាហើយទីតាំងសម្ព័ន្ធ3ជាន់គឺនៅលេខ1អូខេអញ្ចឹងយើងមាន chlor ផងយើងមាន methyl ផងអូខេហើយយើងអាចហៅវាបែបម៉េចអញ្ចឹងគ្រូឧទាហរណ៍ថាបើសិនជាយើងហៅគឺយើងហៅទៅតាមអក្សរក្រមភាសាអង់គ្លេសតើណាអក្សរក្រមភាសាអង់គ្លេសអញ្ចឹងរវាង chloro អូខេជាមួយនឹង methyl អូខេយ៉ាសេខុសទៀតអូខេ methyl អញ្ចឹងរវាង chlor ហើយនិង methyl ហ្នឹងអញ្ចឹងចាប់ផ្ដើមពីអក្សរណាទៅមុនបើសិនជាយើងគិតពី A ដល់ Z អញ្ចឹងច្បាស់ជា chlor មុនC មុនទៅហ៎ C ហើយបានទៅដល់ M អូខេ C ហើយបាន M អញ្ចឹងបើសិនជាចៃដន្យថាវាមាន ethyl ទៀតគឺ C2H5 អញ្ចឹងយើងត្រូវដឹងដែរថា ethyl យើងសរសេរឈ្មោះវាបែបម៉េចអក្សរជាភាសាអង់គ្លេសគឺចាប់ផ្ដើមពីអក្សរ E បែបនេះដែរ ethyl អូខេអញ្ចឹងរវាង A ហើយនឹង C E ហើយនឹង C sorry E ហើយនឹង C នេះមួយណាមុនអញ្ចឹងយើងរាប់មក A B C D E អញ្ចឹង C មុនណាតើហើយ E ក្រោយអញ្ចឹងបើចៃដន្យថាវាមានខ្នែងបែបនេះទៀតអញ្ចឹងយើងត្រូវហៅវាតាមលំដាប់ដោយវាហ្នឹងអូខេតើឥឡូវយើងមកមើលនេះអញ្ចឹងគ្រូចាប់ផ្ដើមហៅមក3 chloro ឃើញទេ3 chloro បើន័យថាទីតាំងលេខ3នេះមាន chlor ហើយនៅទីតាំងលេខ3ដដែលគឺមាន methyl អូខេ3 methyl ហើយប៉ង់1 in តើឥឡូវយើងតទៅទៀតកុំឲ្យខាត់ពេលយើងមកនិយាយទៅលើ isomer ខ្សែកាបូនជាមួយនឹង isomer ទីតាំងវិញម្ដងអញ្ចឹងនៅក្នុង isomer វាមាន2ណា isomer ខ្សែកាបូនជាមួយនឹង isomer ទីតាំងអញ្ចឹងយើងមើលទៅថា alsin ជា ជា isomer ទីតាំងនឹងគ្នាលុះត្រាតែវាមានខ្សែកាបូនដូចគ្នាណា sorry ដូចគ្នាមួយទៀតហើយវាមានទីតាំងសម្ព័ន្ធ3ជាន់ខុស
ខុសគ្នាចឹងយើងមើលទី1នេះគឺសម្ព័ន្ធ3ជាន់នៅទីតាំងលេខ1ណាហើយទី2សម្ព័ន្ធ3ជាន់នៅទីតាំងលេខ2ហើយទី3សម្ព័ន្ធ3ជាន់នៅទីតាំងលេខ1ដែរអូខេតែវាខ្លាំងទៀតណាហើយកបោនរបស់វានេះគឺមាន5ដូចគ្នាអូខេអញ្ចឹងយើងមកមើលការបកស្រាយរបស់គេគឺថា1និង2 GE សម្រាប់ទីតាំងនឹងគ្នាអូខេ1និង2ឃើញទេ GE សម្រាប់ទីតាំងនឹងគ្នាអញ្ចឹងហ៎តមកទៀតយើងដឹងដែរថាទី1និងទី2 GE សម្រាប់ទីតាំងនឹងគ្នាហើយទី1ទី2 GE សម្រាប់ខ្សែកាបោន GE សម្រាប់ខ្សែកាបោនជាមួយនឹងទី3អូខេទី1ទី2 GE សម្រាប់ខ្សែកាបោនជាមួយនឹងទី3អូខេអញ្ចឹងគ្រូរាប់នេះ1 2 3ណាអូខេនេះวันนี้តោះឥឡូវយើងតមកទៀតនិយាយពីលក្ខណៈរូបហើយចាំលក្ខណៈគីមីណានៅក្នុងលក្ខណៈរូបនេះគឺអាសេទីឡែនឬក៏អេទីនជាឧស្ម័នគ្មានពណ៌ហើយស្រាលជាងខ្យល់និងរលាយក្នុងទឹកបានតិចតួចតមកអាស៊ីនមានចំណុចរំពុះកើតឡើងហ្នឹងតាមចំនួនអាតូមរបស់វាដែលកើតឡើងក្នុងចំនួនម៉ាស់ម៉ូលេគុលរបស់វានឹងឯងងាយទេហើយមួយទៀតតកតងជាមួយនឹងលក្ខណៈគីមីគឺបានន័យថាយើងអាចយកអាស៊ីនទៅបូកឬក៏ទៅធ្វើប្រតិកម្មជាមួយនឹងអីខ្លះហើយទៅបានអីខ្លះណាយើងមានសម័យការប្រតិកម្មមួយគឺប្រតិកម្មចំហេះអូខេទី1ប្រតិកម្មចំហេះយើងមានសម័យការទូទៅគឺ CN H2N12 បូកជាមួយនឹងអុកស៊ីសែនដែលមានមេគុណ 3N11 លើ2ឲ្យផលជាកាបូនឌីអុកស៊ីតបូកជាមួយនឹងទឹកអីចឹងទៅអញ្ចឹងយើងមកមើលឧទាហរណ៍អញ្ចឹងនៅក្នុងឧទាហរណ៍នេះគឺវាត្រឹមត្រូវហើយតើណាវាត្រូវហើយតើបើន័យថាវាត្រូវហើយប៉ុន្តែសួរថាគ្នាយើងមើលយល់អត់ទេគ្រូមិនទាន់ដឹងដែរអញ្ចឹងគ្រូមកបញ្យល់បន្ថែមយើងមាន C4 H 6អញ្ចឹងយើងយកទៅបូកជាមួយនឹងOP អូខេហើយឲ្យផលទៅជាកាបូនឌីអុកស៊ីតណាអូខេគ្រូលុបសិនវាគៀកគ្នាពេកដល់ពេលអញ្ចឹងយើងថ្លឹងអត់កើតចឹងC 4 H 6បូក O 2ឲ្យផលជាកាបូនឌីអុកស៊ីតបូកជាមួយទឹកអញ្ចឹងពេលយើងសរសេរកុំភ្លេចដាក់ space ទុកចន្លោះដល់ទីទៅដើម្បីងាយថ្លឹងក៏ថ្លឹងទៅវាអត់ស្អាតជាន់គ្នាអញ្ចឹងបន្តមកទៀតយើងទៅមើលកាបូនមុនណាអញ្ចឹងកាបូនខាងនេះមាន4ខាងនេះមានតែ1អញ្ចឹងបន្ថែម1គុណ4បន្តមកទៀតយើងបន្ថែម1គុណ4ហើយអញ្ចឹងយើងឃើញថាកាបូននិងកាបូនស្មើគ្នាទាំងអង្គធាតុកកើតជាមួយនឹងអង្គធាតុប្រតិករអញ្ចឹងអានេះគេហៅគេអង្គធាតុប្រតិករណាអានេះអង្គធាតុកកើតអញ្ចឹងកាបូននៅខាងអង្គធាតុប្រតិករជាមួយនឹងកកើតស្មើគ្នាយើងចាប់ដើមទៅមើលហាម្ដងអញ្ចឹងហាខាងអង្គធាតុប្រតិករគឺ6ខាងនេះមានតែ2អញ្ចឹងយើងបន្ថែម1គុណ3មកយក3មកគុណនឹង2អាតូមនៃហានេះគឺបាន6ដែរតែកុំភ្លេចថាយក3នេះត្រូវមកគុណជាមួយនឹង O ផងណាអញ្ចឹង O ខាងនេះមាន3អូខេអញ្ចឹងហាគឺស្មើគ្នាហើយយើងមកមើល O ម្ដងអញ្ចឹងពេលដែលយើងយក3នេះមកគុណជាមួយនឹងអាតូម O នេះយើងបាន O បាន3ណាអញ្ចឹង3អូខេគ្រូសេឲ្យមើល3
hai complex vô buồn ấy mà con chúng mình nắng ô đi phòng để sao vì chỉ mấy con mà chẳng ấy chẳng ô này miền sừng tụ pi chẳng con mắc ban phòng bảy bông bảy mà đọc pi chẳng ô vì miền mà đọc pi thế chẳng bà sân chỉ mà đọc pi dương niệm mơ từ lời niệm số mơ chiềng dương chạm từ lời ở mấy ca tu tới này chẳng dương khơi ô và dương miền đọc pi thế đâm bay thèm thôi ấy tiết dương mơ lên đi màu chẳng bà sân chi nếu dân ai kịch tơ lơ trên nguồn anh của bạn này anh ấy mình anh là đấy chẳng anh bây giờ ma mãn chứ buồn chẳng bấy con cho mùi nâng anh bây giờ cứ yeah sorry sẽ bị chết bấy con cho mùi nâng anh bây giờ cứ bốn hai đỏ mùi nè lỡ pì chẳng ban mảng anh ấy con má ban đọc pì đọc muối so đọc muối đã nè lỡ pì chẳng lại ní dân đã đọc muối nè lỡ pì mà ta nè ok được sao ấy anh ấy đọc muối bộ khẩu tiệt chào bạn cả chả lòng bộ khẩu bà này chẳng anh ấy cứ đọc muối nhá đọc muối chẹm đòn tiệt đọc muối chẳng đọc muối bởi sân chỉ chạy ra là dân kinh trẻ bây giờ anh chạm mà lại mấy cả tu tới nhưng cái là bà dân gì dân vô bật ham vào muối lại nè bật ham vào muối chẳng vào muối con phí đọc pi lơ hay đấy ok lơ tại bây giờ đọc rắm co vì ở đó là anh chẳng dân đã đọc muối người ta mà đòn tại hai đọc muối cơi là lơ đọc muối là lơ pi mà hai đây mình đã đọc muối lơ phí để sao ai ô mình tu pi thì anh dân sùng kịch sùng rùa chào chẳng tới đầm bầy ai biết mà khỉ ok video dân chọc bên đằng sân chứ dân này chụp nên nơi video cào tiết bớt sân chỉ cho anh với video mấy can đầu về nhớ nè ok bye bye